chưa kịp tới cho sắp phải bom mà được làm đâu sai kia đấy mềm tá mới có chút đá cái đám ô bay slow hả bay slow bay chứ bóng một kia nó chứ bay slow bóng một kia chui chỉ sạc say nó bóng một kia bực trong chiêu mua được trong một cách cân ấy muối bóng một kia chui việc hai bẩn đi mong không ta cũng chui bay slow á nè ê bay một giây bay slow cũng mới chết rồi slow một giây cũng ta được nó slow như chứ biết không đây khi bật bóng một đi qua sông ôi xôm xua mền tên tay mà nó là crum bánh bánh nó chưa đó chưa kịp tới cho sắp phải bom mà được làm đâu sai kia đấyបងប្អូនទាំងអស់គ្នាខ្ញុំអរគុណសម្រាប់ការទស្សនាហើយក៏អធិស្ឋានជាមួយនឹងការសម្ដែងនៃការខុសឆ្គងចាដោយសារតែយើងរៀបចំភ្លាមបាទចាអំបញ្ញមិញនេះគឺយើងបានបង្ហាញជាមួយនឹងបាទក្បាច់គុណរបស់បាទអ្នកតាពីផ្ទាល់តែម្ដងហើយជាការប៉ុន្តែម្ដងការហាត់មិនមែនជារឿងធម្មតាទេចាំមកប្រាប់ថាពុកម៉ែបងប្អូនក្បាច់គុណខ្មែររបស់យើងតាំងពីយូរលុះណាស់មកអ្វីដែលសំខាន់ចុះពុកម៉ែបងប្អូនអរគ្នាបានទស្សនាហើយគឺចែករំលែកនៃការ share ដើម្បីលើកស្ទួយពីវប្បធម៌អរិយធម៌ក៏ដូចជាក្បាច់គុណខ្មែររបស់យើងហើយថ្ងៃនេះគឺថាលោកគ្រូក៏បានធ្វើការចូលរួមផងដែរបាទលោកគ្រូតែខ្ញុំបាទឆ្ងាយពេកអត់ទេយល់ហើយថាហេតុអីបានទូប្រកគេខ្លាចណាបាទលោកគ្រូខ្ញុំមិនរៀនលោកទេលោកគ្រូមិនបានសាស្ត្រទេលោកគ្រូអត់ទេតែឈ្មោះបងល្បីពេកគាត់មកគេថាអូមើលកំណើគៀកមកដំណើរពេកគាត់នឹងខូចណាក្តៅរហ័សអត់ទេគេចិត្តណាបាទតាមពិតយើងហាត់ចឹងយើងកុំដាក់លើក្តារឈើយើងហាត់លើដាក់លើអាដៃស្រួយៗទេណាបាទព្រោះថាគេវាយវាបុកជាប់លោកវាបុកជាប់ហ្មងតែម្ដងឥឡូវសាក់បដៃហ៎សាក់ដៃគេសាក់ដៃអូនក៏បានដែរដៃខាងនោះធំពេកឥឡូវសាក់ក្រៅពីដៃមានអ្វីសាក់ផ្សេងបានទេមានជង្គង់ខាងនោះជង្គង់ហ៎ចេះក្រៅពីជង្គង់មានជើងទៀតក្រៅពីជើងមួយផ្លែនឹងច្រើនណាស់កែងទៀតកែងហ៎ចាឥឡូវសាក់មួយណាសាក់ផ្លែមួយខ្ញុំចង់សាក់វាយមាត់ខ្ញុំចង់យកសាក់កែងជង្គង់ឬសាក់អីផ្សេងៗនេះលោកគ្រូមានអ្វីផ្សេងដែលវាយមាត់ខ្ញុំបានទៀតទេអូមានស្អីវាយមាត់អូលោកគ្រូយកដៃយកទៅបងយេមុនបានធ្វើការហាត់ជាមួយគ្នានៅពេលនេះចិនយើងតែហាត់សមិនចិនណាតែតែមានការផ្លោះស្នៀត្រូវទេណារយៈពេលដែលយើងហាត់ជាមួយគ្នាចិនលោកគ្រូសម្រាប់លោកគ្រូតរយៈពេលប្រហែលឆ្នាំនៃការហាត់បែបរបស់កតោខ្មែរយើងនេះហាត់ទុំពី10ឆ្នាំទៅ3ឆ្នាំ12ប្រហែលឆ្នាំហ្នឹងលោកគ្រូ10ឆ្នាំទៅ3ឆ្នាំ12ឆ្នាំទៅ13ឆ្នាំវ៉ាវចាំបាត់ស្អីថាយូរជាងពេចចរណៃទៀតគាត់ជាសិស្សច្បងខ្ញុំហ៎ស
សិស្សច្បងតែម្ដងបាទចឹងគាត់លោកគ្រូផ្ទាល់តែម្ដងគឺថាកាលណាមានគាត់យើងធ្វើការហាត់រួមជាមួយគ្នាធៀបពិតបើយើងទៅធ្វើការប្រកួតនៅខាងក្រៅវិញចាំផ្ទាល់តែម្ដងអានេះយើងជឿមកប៉ុណ្ណឹងដល់ពេលយើងវាយប្រកបធម្មតាបងប្អូនមួយចំនួនឃើញវាយអញ្ចឹងមើលទៅដូចថាពីផ្សារមកតែធៀបពិតស្រាប់លោកគ្រូផ្ទាល់តែម្ដងវិញយ៉ាងម៉េចដែរពេលប្រកួតវាយគេថាច្រើនតែមានប៉ោមុខអូចឹងលោកគ្រូតែតោះជាមួយក្មេងកហុកនេះដោយសារគេវាយដែរឬក៏របៀបវាយដែរវាយបាក់ក្មេងចាបងប្អូននេះអ្វីដែលខាតជាការពាក់លីបងប្អូនដើម្បីការស្រឡាញ់អញ្ចឹងណាអានេះគាត់កហុកក្មេងបែកមុខបែកមាត់ហើមចឹងអ្វីសិនបែកគេលោកគ្រូអត់បែកណាលោកគ្រូសួរធម្មតាការបែកអីអៀនហីលោកគ្រូជួយនៅចេញបងខ្ញុំអៀនហីគេវាយលើនេះខ្ញុំអត់ដឹងទេស្អីគេវាយនេះម៉ែណាមកកាយមុតទៅណាបាទអូមែនតាមើលគ្រូជួយដើរក្រាមអូបាយ slow ហ៎គេបាយ slow បាទចាំបងប្អូនអរគ្នាណាយើងវាបាយ slow បងប្អូនអរគ្នាជួយជាសារផ្សាយណាបងប្អូនអរគ្នាបើខ្ញុំឈាមមកឬខ្ញុំប្រកាសប្រកិនអីមួយបងប្អូនអរគ្នាជួយប្រាប់ហៅបរិយាមកផងតាគ្រូគាត់ជួយបាយ slow ណាឥឡូវឡើងពេទ្យអេយ៉ាពេលមកពុស្អីគេបាយ slow មានការងារមកខាងឡើងពេទ្យបងវត្តចិត្តហ្នឹងតែបងវត្តណាអូចាអូអូមកចាអូគេ slow មកសិនទៅ slow យឺតវាមកអូហ្នឹងតែគេបិទបងប្អូនអីគាត់សុំខ្ញុំព្រឺរបស់ប៉ុណ្ណឹងបាយមែនតែនជឿថាឈឺខ្លាំងដល់ពេលពេកមែនតែនឈឺខ្លាំងហ្នឹងលោកគ្រូឈឺខ្លាំងតែគេកាច់ឡើងខូចដៃមួយជំរាបចូលតែគេចឹងតែលោកគ្រូនេះខូចដៃមួយជំរាបកោងវាបាក់គាត់ឆ្អិនមកពេលហ្នឹងតែច្បាប់ដែរប្រកួតច្បាប់ចាប្រកួតច្បាប់ក្បាច់ខ្មែរយើងប្រកួតបុកតោមានក្បាច់បោកកាត់ច្បាប់ក្រេអស់ហ្នឹងណាអូតែយើងចូលស្ទាបកាត់គេកាត់កោងទៅតែយើងដោះគេមកតែក៏យើងខូចខ្សែដៃមួយតែពេលខូចហ្នឹងมันជាបញ្ហាគាត់ខូចអ្វីផ្សេងលោកគ្រូលោកគ្រូសុំមកចំណុចទៀតលោកគ្រូអញ្ចឹងនេះប្រពន្ធនៅលោកគ្រូអូត្រូវតែមនុស្សស្រីណាយកដល់កម្មមួយជីវិតឥឡូវបងស្រីបងស្រីគេនៅគេមកដល់បងណានៅលីវហ៎អូនៅលីវត្រូវហើយស្រីទៅតែនៅលីវមែនតានៅលីវហើយមិនខំសូនខំមិនអូយ៉ាងនេះហ៎ចុះលោកគ្រូមានសង្សារទេលោកគ្រូមានគេយកទេលោកគ្រូណាតែកុំគេមិនមែនទៅបងឯងទៅបងឯងមកគ្មានអ្នកណាយកហ្មងសុំទុំចិត្តត្រឡខាងវីដេអូនេះយល់ទេអូខេលោកគ្រូអរគុណច្រើនដែលបានចំណាយពេលក្នុងសឹងនិយាយថាពាក់កណ្ដាល30ឆ្នាំហើយដែលយើងរកការហាត់ដើម្បីធ្វើការដូចថាអភិរក្សជាមួយនឹងក្បាច់គុនខ្មែររបស់យើងតេតតជាមួយនឹងរបស់លោកតេត្រង់ជាមួយនឹងការហាត់របស់លោកគ្រូវិញដោយសារក្នុងភូមិតកូលលោកគ្រូគ្រូសាហ្នឹងជាអ្នកដែលជាដូនចតាហ្នឹងគាត់ខាងក្បាច់គុនរបស់កតើឬក៏លោកគ្រូស្រ័យខ្លួនឯងចូលដោយស្ម័គ្រចិត្តខ្លួនឯងដោយសារនេះមានអមខ្ញុំគ្រូមហាអូចាំមកស្អីថាខ្សែគ្រូសានិយាយរួមទៅគឺគាត់អ្នកខាងហាត់នឹងអញ្ចឹងហ្មងហើយស្រឡាញ់តែម្ដងស្រឡាញ់នឹងសាការនិយាយរួមមកខំលោកគ្រូស្រឡាញ់ខ្លួនឯងដែរខ្លួនឯងស្រឡាញ់តាមឆ្លៃតាមក្មេងតែម្ដងណោះលោកគ្រូតាមក្មេងមកលោកគ្រូហាត់បាច់គុននោះស្អាតពីក្មេងទៅសារពីក្មេងអាសាគេអាសាវាយលោកគ្រូជាអាសាវាយអូអញ្ចឹងយើងសុខចិត្តហាត់នេះដើម្បីការពារខ្លួនទៅលោកគ្រូណោះតើមីអមាញ់មិញនេះយើងសួរបញ្ចុចណៃទៀតតខ្លួនឯងមនុស្សស្រីក៏អាចទទួលមនុស្សម្នាក់ទៅពីរនាក់ចឹងសម្រាប់លោកគ្រូវិញបើយើងនិយាយពីជួបមនុស្សដែលប្រកបដែលយើងត្រូវការវាយវិញតើលោកគ្រូអាចទទួលបានមនុស្សមួយបានអ្នកដែរសិនជាខ្ញុំបើសិនជាអ្នកទៅលោកមូអត់ចេះវាយអីហ្នឹងខ្ញុំអាចទៅ3អូដូចចឹងហើយចឹងយើងមកចឹងហ្មងបាទពាក្យតឡងមូនោះលោកគ្រូជួយបកស្រាយតិចមើលលោកគ្រូបងប្អូនមួយចំនួនក៏អត់យល់ពាក្យតឡងមូហ្នឹងឯងអាចទប់ទល់ពួកតឡងមូមកឬ3នាក់ទៅ4នាក់តឡងមូនេះណាមិនបាទមនុស្សប្រភេទដូចខ្ញុំទៅយ៉ាងម៉េចប្រភេទអត់ចេះវាយចេះតែវាយចេះអូវាយតែចេះដូចខ្ញុំចេះតែផ្ញើអីចឹងទៅហើយលោកគ្រូណោះនេះលោកគ្រូនិយាយពីមនុស្សប្រុសដែលលោកគ្រូអាចទប់ទល់មនុស្ស3នាក់ទៅ4នាក់ចុះប្រភេទទី3លោកគ្រូអាចបានវាយមកប្រហែលនាក់ដែរតសាឥឡូវសាសិនបងកន្លងមកអាសាតែអាសាវាយស្ទើរមួយអញ្ចឹងសាវាយស្ទើរលោកគ្រូជឿនវាយស្អីគេណាវាយស្អីចេះគេវាយមុខទៅវាយគ្នាវាយមុខវាយគ្នាវាយស្មាវាយពីក្រោយយឺតអត់ធ្លាប់វាយក្រោយអញ្ចឹងចង់គេវាយត្រូវរហូតអូខេអរគុណច្រើនលោកគ្រូជានិយាយឆ្ងាយពីខ្ញុំរហូតខ្ញុំមិនដឹងថាមនុស្សខ្ញុំបើប្រភេទយ៉ាងម៉េចរហូតដល់លោកគ្រូម្នាក់នៅចិត្តខ្ញុំបានទេគេណៅមក8ពេញដល់ថ្ងៃមួយឯងមកយេអរគុណច្រើនសម្រាប់ពេលវេលានេះគឺពុកម៉ែបងប្អូនបានចែករំលែកនៃការ share រហូតដល់តាម 20K ជាមិនជារឿងដែលអស្ចារ្យបំផុតដែលជួយពុកម៉ែបងប្អូននេះពិតជាស្រឡាញ់និងគាំទ្រជាមួយនឹងវិស័យក្បាច់គុនខ្មែរមកកតោរបស់យើងថ្ងៃនេះគឺថាផ្ដោតកិត្តិយសពីពេជ្រចល័យព្រោះថាមិនងាយទេពុកម៉ែបងប្អូនអរគ្នាដែលគាត់ធ្វើការបង្ហាញជាមួយនឹងឲ្យបងប្អូនអរគ្នាបាន
ស្គាល់អ្វីដែលជាលក្ខណៈក្បាច់គុណមកកតោខ្មែររបស់យើងផ្ទាល់តែម្ដងតើឥឡូវយើងស្រាប់ពេលវេលានេះស្រាប់លោកគ្រូផ្ទាល់យើងអាចធ្វើការបង្ហាញទ្រុសចំណាប់អារម្មណ៍នៅផ្ទាល់ហើយក្បាច់គុណមកកតោខ្មែរចង់តែទៅដល់ពុកម៉ែបងប្អូនបានបង្ហាញចំណាប់អារម្មណ៍តិចមើលអញនិយាយបានលោកគ្រូកំដៅចិត្តខ្ញុំមានការពេកខ្លាចខ្ញុំមនុស្សលោកមិនមែនព្រាយលោកគ្រូបានចំណាប់អារម្មណ៍តិចសនុពរពុកម៉ែបងប្អូនយ៉ាងម៉េចដែរបើពុកម៉ែបងប្អូនចូលរួមថែរក្សាក្បាច់គុណបុរាណយើងទាំងអស់គ្នាចូលរួមហាត់រៀនទាំងអស់គ្នាបាទថែរក្សាក្បាច់គុណដូនតាបាទរហូតដល់ឥឡូវនៅពេលនេះលោកគ្រូតេតតជាមួយអ្នកដែលចូលហាត់នៅខាងសាលារបស់យើងមានចំនួនសិស្សហើយច្រើនមែនទែនតែម្ដងអានេះយើងមានវេនពេលព្រឹកពេលថ្ងៃពេលល្ងាចអញ្ចឹងទៅវាយ៉ាងមិនដែរយើងមានបងគាត់ហាត់នៅសាលាគុណលោកគ្រូលក្ខណៈយកនៅខាងចការដូងយើងនៅសាលាគុណច្រើនអញ្ចឹងណាបាទអរគុណសម្រាប់លោកគ្រូតតែម្ដងអត់មានតស្គាល់ពនាមលោកគ្រូទេមិនហ្នឹងហ៎លោកគ្រូអត់តស្គាល់ពនាមឈ្មោះលោកគ្រូឈ្មោះអ្វីដែរលោកគ្រូឈ្មោះប៉ងឌីសិទ្ធិជ័យប៉ងមិនឈ្មោះប៉ងលោកគ្រូមួយប៉ាអ្នកដាក់អូសបោប៉ងគឺមិនដែរអរគុណច្រើនសម្រាប់ពេលវេលានេះខាងរៀបរបស់ Facebook របស់យើងក៏មានការផ្ដល់ជាកាដូពិសេសនៃការចូលរួមបាទដូចលឺសូថាកញ្ញាតតែម្ដងទៅចំណាយបាទអរគុណច្រើនអូអត់ជាប់ទេចាអត់ជាប់ទេហ្នឹងហើយអរគុណ